ពស់ពស់ណាហើយអាចបង្កការលំបាកដល់ក្រុមអគ្គស្នងការខ្លះខ្លះដែរពស់ពស់ណាហើយអាចបង្កការលំបាកដល់ក្រុមអគ្គស្នងការខ្លះខ្លះដែរព្រីវ៉ាត់តាន់ទេបញ្ជូនមកដល់លេខ22កីឡាករមកអីយ៉ាអូស្រួលស្រួលបាទ28បញ្ជូនដល់បាញ់មែនកីឡាករគូស៊ីព្រីស៊ីបញ្ជូនឲ្យកីឡាករព្រីវ៉ាត់បាទស្រួលស្រួលថ្ងៃគាត់ឈ្នះអេហ្មងបាទអាយ៉ាទាញល្អណាស់អត់ពីណីទេព្រីវ៉ាត់អូចូលផត់ដៃនឹងចាំទីយូគីបាត់ហើយបាទទៀតទៅហើយបញ្ជូនទៅខាងស្ដាមព្រីស៊ីអូល្អមែនទេបាល់ជាប់ជើងបាទបោះបាល់បោះរបស់ក្រុម Western លេខ18កីឡាករម៉ែនសេហាម៉ែនសេហាមើលគ្នាគ្នាបញ្ជូនមកក្រៅវិញសិនឲ្យទៅព្រីវ៉ាត់ខ្លីៗម៉ែនសេហាអាយ៉ាប៉ះបាល់ប៉ះដៃហើយញ៉ាក់ដាតឃើញតែមិនពីណីដូចគ្នាជាប់ជើងលេខ14កីឡាករផាងស៊ុនលីផាងស៊ុនលីទៅហើយលើកចូលនៅក្រៅមួយព្រីវ៉ាត់បាទគាត់ស្បែកខ្មៅដូចគ្នាបាលេខ្មៅនេះគឺគាត់ពេញហើយកថាងលេខ្មៅនោះត្រជាក់ជាងស្រុកគាត់ទៀតបាទនៅកាមេរូនបាទជើង40អង្សាបាទកាត់ជាប់ហើយឆាបបានដោយកីឡាករព្រីវ៉ាត់ឥឡូវជាប់ផាងស៊ុនលីព្រីវ៉ាត់វិញកន្លែងនេះអោះអោះអោះសើទៅហើយជាប់ជើងព្រីវ៉ាត់ស្វាងស៊ុនលីបញ្ជូនបាល់ឆ្កោះឆ្ងាយតែតបាទនៅជាប់ជើងរូស៊ីនបញ្ជូនទៅបានល្អឌីណាអាយ៉ាអត់មានឱកាសទេបាញ់សំប្រសិទ្ធលើកចូលអត់ទេរុញខ្លីៗជាបន្តឲ្យទៅកណ្ដាកព្រីវ៉ាត់ប៉ះជាមួយនឹងអលរ៉ាវីលើកចូលក្នុងប៉ះត្រូវជាប់ជើងវេស្ទឺនកណ្ដាកព្រីវ៉ាត់លើកមកឆ្ងាយឲ្យប្រើកម្លាំងរត់លឿនតែម្ដងព្រីវ៉ាត់ព្រីស៊ីបញ្ជូនមកខាងស្ដាមអឿនកសលព្រីវ៉ាត់វិញ1-2ជាមួយអឿនកសលអឿនកសលបញ្ជូនមកព្រីវ៉ាត់វិញព្រីវ៉ាត់អូអូបន្លោះជើងល្អមែនតើបញ្ជូនចូលកណ្ដាលផតអត់បាទឥឡូវខាងស្ថានភាពការកែប្រែទៅហើយមកមិនដឹងថាយ៉ាងម៉េចទេបាទក្រុមមក Western បន្ទាប់ពីនាំមុខគេពីឥឡូវគេនាំមុខវិញបាទបាទបានព្រីវ៉ាត់តែមួយជាមួយស្រីដំប៉ះជាមួយនឹងអូរ៉ាវីជាបន្តព្រីវ៉ាត់លេងល្អណាស់បាទបាល់ជើងយកបាល់ព្រីវ៉ាត់ទប់បាល់វាយកែងមួយមកក្រោយបន្តិចណាសុទ្ធឬក៏យ៉ាងណាអិនជូគូព្រីវ៉ាត់អិនជូគូវិញល្អណាស់កន្លែងនេះបានមកក្របវិញទេបានមកក្របមកវិញបដូរចូលថ្មីកីឡាករហ៊ីសុកវែងជួយមកបានល្អដល់ព្រីវ៉ាត់ព្រីវ៉ាត់បាល់អក្សាព្រីស៊ីលេខ9ព្រីវ៉ាត់គ្របតាមស្មើអូព្រមទៅស្ទួនទីមេត្រីសម្រាប់ការប្រកួតរបស់យើងនៅពេលនេះគឺកីឡាករទាំងសងខាងបានដារចេញមកចូលទៅលេងប្រកួតហើយបាទក្នុងនោះគឺក្រុមត្រៃអេស៊ីដែលមានឯកសំខាន់អាក្រហមខៅក្រហមហើយស្រោមជើងក្រហមហើយ Western JVC មានឯកសំខាន់អាវលឿងខៅលឿងនិងស្រោមជើងលឿងនៅចាំទីពណ៌ស្វាយតែគាត់នឹងគាត់វើអីទីឈ្មោះគាត់អាវើសបោតាអាហើយអូហ្នឹងបាទកីឡាករកម្ពុជាមិនប្រើកីឡាករបរទេសទេបាទដូចទៅនឹងក្រីវងដែរមកក្រីវងគឺតាមឆន្ទៈប្រធានក្លឹបហ្នឹងគឺអត់ចង់ប្រើបរទេសទេបាទឥឡូវកាត់បន្ថយច្រើនហើយសតរបស់ទេសមកម្នាក់ឬក៏មិនមានផងការពួកខ្លះបាទបើសិនមិញគឺមានកីឡាករបរទេសម្នាក់ដែរតែមានស្ថិតនៅក្នុងបញ្ជីដែលត្រូវចូលប្រកួតទេបាទជាប់ជើង Western ឡើយទេ20នាទីបាទលទ្ធផល0ទៅនឹង0បដាសានទេឱកាសវិបកព្រីវ៉ាត់លឿនណាស់តបលទៅហើយតាន់ទេព
Privat តន់បាទរត់ពីក្រោយគេទេមិនតែទៅដល់មុនហ៎បាទកັບមួយស្អាតណា Privat ចកេះល្អទៀតតែម្ដងបាទគ្រុចបាទ Privat បាទលេងបាល់ខ្ពស់មួយអត់ Masaki មិនមិនបាត់ជើង Privat បញ្ជូនចុក Privat ហើយការប្រកួតរបស់យើងហ្នឹងគឺបាទល្អណាស់បាទទៅមកវ៉ូឡេ Privat អជាសាយអេនជូគូជាប់ជើង Privat Privat ងាកមួយឆ្វេងបាទលើកដាច់ហើយអូល្អមែនទែនបាទកីឡាករ Privat បាទសុទ្ធបញ្ចោទីបាញ់មិននេះគឺបច្ចេកទេសពិតបាទក្រុមត្រាជាត្រូវមានការផ្លាស់ប្ដូរវិញហើយអាយ៉ាពីរគៀបមួយទៅរួចទេទៅរួចហើយល្អណាស់ Privat មកតែតាមិនឆ្ងាយបាទចប់ជើង Enjoku Privat អូលឿនណាស់បាទតុបជាប់អត់នៅណាមិនឆ្ងាយទេ Privat សុទ្ធឥឡូវហើយតើមានអីឡង់សូតែអត់ចាប់ដាំបុកវិញបាទដល់គេសម្រុកទេបាទវ៉ាន់ធូល្អណាស់ជាមួយនឹង Privat ម្នាក នៅក្នុងអខានផងដែរយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនចំពោះសមាជិកបាទគឺជំរឿន11អ្នកដំបងរបស់ក្រុម Naga Khop Naga Khop មានឯកសណ្ឋានអាវពណ៌សខោពណ៌ស្វាយស្រោមជើងពណ៌ស្វាយអ្នកចាំទីគឺមានឯកសណ្ឋានពណ៌ខ្មៅពាក់លេខ5គឺកីឡាករនាងចិនឡាពាក់លេខ8សានរិទ្ធពាក់លេខ10ទីវឌ្ឍនៈពាក់លេខ13ទៀតចន្ទរម្ចាស់គ្រប់គ្រងបាទគឺប្រធានក្លឹបចំការកស៊ូបាទហើយក្នុងនោះក៏មានការលើកទឹកចិត្តបាទគឺបន្ថែមប្រាក់ខែ1ខែពេញអនឹងគ្រូវឹកបាទគឺរបស់បង្កេតមានកម្លាំងចិត្តទៅចូលរួមប្រកួតនៅក្នុងបាទយើងមើលទៅបាទឃើញថាអររយៈពេល27នាទីនេះបាទនៅតំបន់កណ្ដាលបាទគឺរបស់ក្រុមមានឱកាសហើយចូលបាត់ទៅគឺរាប់រងតំបន់ខ្សែការពារបានក្នុងកម្មវិធី Ring Cup បាទរវាងក្រុមតាសំដែងកណ្ដាលចូលទៅទៀតហើយ private ទៅខ្លួនឯង private 0សោធំធនចាញ់ webroom 3-0ហើយ stop CP បាទទៅមួយឲ្យតែគាត់ចឹងហើយបាទគឺឈ្នះពានរង្វាន់បាទគឺម៉ូតូដ៏ស្អាតមួយបាទនៅក្នុងកម្មវិធីពានរង្វាន់បង្កើតជាក្រុមយុទ្ធឆ្នាំហើយមានអ្នកខ្ញុំបានជួបលោកវិនតាបាទ